ទេបងប្អូនទាំងអស់គ្នាអូវាទៀតហើយថ្ងៃនេះយុំមកតាមគេនេះមានតែតូចអត់ទៅមិនក៏តស៊ូដែរទៅដល់សំបានphone record đi đây.
អាហើយថងផងមើលមកម៉ូតូមកញ៉ាញ់ថងនឹងតោអាយថងតិចអើយញ៉ាញ់
វាទួនវាមានរាងធំមកនៅខាងក្នុងខ្ញុំឃើញនេះហ្នឹងមានដើមមួយទូចទូចដល់ពេលមកវាខ្ចីអស់ហ្នឹងខ្ចីទាំងអស់អរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe ម្នាក់មួយផងហើយនឹងរូបបណ្ដឹងសូមអរគុណសូមជម្រាបលា